Promotion ពិសេសរបស់កាហ្វេអារិកាមកដល់ទៀតហើយបងប្អូនអរគ្នាបងប្អូនឃើញ Fiber រៀបកាហ្វេច្រើនចឹងអត់ Fiber កំពុងតែត្រៀមដាក់ promotion ពិសេសមួយដើម្បីឲ្យបងប្អូនអរគ្នាដែលជាម៉ួយរបស់កាហ្វេអារិកាទិញកាហ្វេអារិកាត្រឡប់ទៅស្រុកកំណើតវិញនៅក្នុងឱកាសចូលឆ្នាំខ្មែរយើងនេះទៅជូនលោកតាលោកយាយលោកប៉ាលោកម៉ាក់ហើយជូនមនុស្សជាទីស្រឡាញ់របស់បងប្អូនជាកណ្ដោពិសេសនៅក្នុងឱកាសចូលឆ្នាំខ្មែរដែលយើងត្រឡប់ទៅកាន់គេហដ្ឋានវិញណាបងប្អូនអរគ្នាកាហ្វេអារិកានៅក្នុងមួយកញ្ចប់ធំនេះហូបបានរយៈពេលរហូតដល់1ខែហើយថ្ងៃនេះបើសិនជាបងប្អូនអរគ្នាទិញកាហ្វេអារិកាចំនួន5កញ្ចប់ខ្ញុំលក់តម្លៃពិសេសហើយថែមជូនច្រើនហើយបូកមានកណ្ដោពិសេសពីលើនឹងទៀតបងប្អូនចង់ដឹងអត់អញ្ចឹងបើសិនជាបងប្អូនទិញកាហ្វេអារិកាឈុត31ដុល្លាររាល់ដងបងប្អូនបានកាហ្វេ5កញ្ចប់ធំតែថ្ងៃនេះបងប្អូនបានរហូតទៅដល់8កញ្ចប់ធំមានន័យថា31ដុល្លារបានទាំងអស់នេះទៅតែម្ដងបាទ8កញ្ចប់ពេញតែម្ដងហើយបូកកដោពិសេសមួយទៀតគឺឈុតថ្នាំដុសធ្មេញដែលឯកទេសសំខាន់ហើយប៉ាកែបំផុតសម្រាប់ឯកទេសបំបត្តិនៅបញ្ហាក្លិនមាត់អ្នកដែលគាត់ដាក់ធ្មេញហើយមានក្លិនមាត់ស្អុយអាសាឈាមចាញអាសាសៀវធ្មេញអ្នកដែលគាត់មានធ្មេញខ្មៅលឿងក្រហមអ្នកដែលគាត់មានបញ្ហាធ្មេញដែលពុកច្រើនជក់បរិយផ្ដាច់អត់បានហើយក្លិនស្អុយខ្លាំងមែនទែនហើយពិបាកចិត្តខ្លាំងមែនទែនហើយប្រើផលិតផលជាច្រើនហើយអត់បានផលបងប្អូនយកថ្នាំដុសធ្មេញនេះទៅប្រើមួយឈុតនេះបងប្អូនអាចប្រើបានរយៈពេលរហូតដល់10ថ្ងៃតែម្ដងហើយខ្ញុំសូមធានាថាដោយសារតែឯកទេសបំបត្តិនៅក្លិនមាត់ស្អុយបងប្អូនប្រើបានផលខ្ញុំដូរលុយជូនវិញតែម្ដងហើយសម្រាប់កាហ្វេអារិកាដែលមានការគ្រប់គ្រងដ៏ខ្ពស់ពីសំណាក់អតិថិជនដែលញ៉ាំហើយញ៉ាំទៀតទិញហើយទិញទៀតទិញទាំងគ្រួសារតែម្ដងពីព្រោះរសជាតិឆ្ងាញ់បងប្អូនរសជាតិគឺសំខាន់បំផុតសម្រាប់អ្នកញ៉ាំកាហ្វេទី1ត្រូវតែឆ្ងាញ់ទី2តម្លៃត្រូវសមរម្យទី3នៅពេលដែលញ៉ាំចូលទៅអត់ធ្វើទុកប៉ះពាល់ទៅដល់ការសុខសុវត្ថិភាពទៅថ្ងៃអនាគតហើយផលិតផលនេះគឺមានការគ្រប់គ្រងដោយសារអីពីព្រោះបងប្អូនដល់គ្នាដឹងថាកាហ្វេអារិកាគឺផលិតដោយរោងចក្រជំនាញរបស់ប្រទេសថៃដែលគាត់សហការមួយសិង្ហបុរីហើយគ្រឿងផ្សំសុទ្ធតែល្អល្អសុទ្ធតែពិសេសសុទ្ធតែលេខ1ពីព្រោះកាហ្វេជ្រើសរើសអាពូជល្អលេខ1បងប្អូនដល់គ្នាញ៉ាំចូលទៅពីថាអូយឆ្ងាញ់អូយឆ្ងាញ់ខ្លាំងមែនទែនដោយបងប្អូនអង្គុយញ៉ាំកាហ្វេ brand តែម្ដងហើយស្ករដែលប្រើប្រាស់ហៅថាស្ករធម្មជាតិអាស្ករធម្មជាតិនឹងអត់ផ្អែមខ្លាំងទេអញ្ចឹងអ្នកដែលគាត់អត់ចង់ញ៉ាំកាហ្វេផ្អែមត្រូវតែម្ដងហើយទី3បាទសំខាន់បំផុតតែម្ដងបន្ថែមនៅក្រែមសណ្តែកសៀងដែលធ្វើឲ្យកាហ្វេឬការញ៉ាំចូលទៅដោយ hot latte ដោយ ice latte ដាស់នៅថាមពូខួរក្បាលពេញមួយថ្ងៃតែម្ដងសម្រាប់បងប្អូនអរគ្នាធ្វើការដល់អត់មានការងួយគេងនោះទេប៉ុន្តែពេលយប់គេងលក់ស្រួលធម្មតាអត់ប៉ះពាល់ដំណេកពេលយប់អត់បណ្ដាយបងប្អូនញ័រសាច់នោះទេហើយកាហ្វេអារិកាបងប្អូនដល់គ្នាពេលដែលញ៉ាំចូលទៅអ្នកណាក៏តសារដែរអញ្ចឹងបើសិនជាបងប្អូនចង់បានកាហ្វេឆ្ងាញ់ហើយចង់បានមិត្តយកចិត្តដាក់ចូលទៅបងប្អូនអារិកាខ្ញុំហ៊ានធានាតែម្ដងដោយសារខ្ញុំលក់ច្រើនឆ្នាំហើយញ៉ាំអត់ឆ្ងាញ់ដូរលុយវិញអញ្ចឹង promotion ដ៏ពិសេសនេះឈុត31ដុល្លារបានកាហ្វេ8ចប់ទាំងអស់នេះទៅតែម្ដងបានថ្នាំដុសធ្មេញទៅមួយឈុតហើយបូកបន្ថែមជាមួយនឹងការ free សេវាដឹកសម្រាប់10អ្នកដំបូងដែលដាក់លេខទូរស័ព្ទបូកទីតាំងដឹកជញ្ជូនដែលអត់គិតថ្លៃញ៉ាំអត់ឆ្ងាញ់ព្រមទាំងការដូរលុយជូនវិញផងដែរ។